ឺទ្វារនេះវាបានប្រឡាក់ឆ្នាំជីជាងឆ្នាំរៀបជីជាងកសសហ្នឹងអញ្ចឹងរបៀបនៃការធ្វើកែឆ្នាំរបស់ខ្ញុំគឺសម្រាប់ទ្វារដែលវាអត់មានខូចអញ្ចឹងយើងលក្ខណៈពូលៀនទេគ្រាន់តែយើងវាមកបន្សេមកយើងជួយវាឲ្យខ្លាំងខ្លាំងមកវាដាច់ហើយចំពោះឆ្នាំសសទាំងអស់ហ្នឹងបើក្នុងករណីដែលវាប្រឡាក់ខ្លាំងយើងប្រើក្រដាសខាត់យកមកខាត់មកត្រឹមតែក្រដាស A120ហ្នឹងយើងយកវាមកខាត់មកដល់មកទៀតយើងមានចំណប់ឯហើយយើងធ្វើការបាញ់សម្រាប់តែម្ដងនេះជារបៀបក្នុងការធ្វើឆ្នាំរបស់ខ្ញុំចំពោះករណីដែលទ្វារដែលគេដំដាក់ហើយវាទើបតែប្រឡាក់ឆ្នាំពីជាងឆ្នាំអីសសទីនេះយើងអាចធ្វើបែបនឹងបានចំពោះបងប្អូនដែលមានទ្វារនឹងនៅផ្ទះអីអាចធ្វើយកបានដល់ខ្លួនឯងដាក់ចាំជួលជាងជួលអីមិនតែខាតលុយកាន់ទេគ្រាន់តែធ្វើតាមរបៀបដែលខ្ញុំប្រាប់នឹងទៅអរគុណចំពោះការតាមដានដល់វីដេអូនេះហើយបើមានកំហុសសូមមេត្តាខន្តីបើខ្ញុំជួបគ្នានៅវីដេអូក្រោយៗទៀត